ok ta hiện tôi được phát hay được tự áp hay được học hay được PNG hay được sale được cái này hay được mới được xong rồi ok rồi sẽ bạn សួស្តីអ្នកនរគ្នារីករាយសារជាថ្មីមកកាន់វីដេអូរបស់ខ្ញុំនៅក្នុងវីដេអូនេះដែរខ្ញុំនឹងធ្វើការចែករំលែកទាក់ទងនឹងការ save project ដែលយើងបាន edit ហើយនៅក្នុង Photoshop ទៅជាទម្រង់រូបភាពបាទហើយនេះដែរជារូបដែលខ្ញុំបាន edit ហើយជារូប cover វីដេអូនៅក្នុង YouTube របស់ខ្ញុំបាទយើងអត់មានអីច្រើនទេតែមិនបន្តិចទេតែថាត្រង់កន្លែងនេះយើង save អត់ merge ក៏យើង save បានដែរនៅត្រង់កន្លែងនេះយើងឃើញអា layer របស់យើងហ្នឹងបាទហើយយើងចូលទៅក្នុង file របស់យើងហើយយើងយកពាក្យ save as អញ្ចឹងទៅបាទហើយយើងវាមានទម្រង់ឲ្យយើងជ្រើសរើសមានទម្រង់ JPEG ហើយអា3ហ្នឹងយើងយកអាមួយណាក៏បានដែរអាហ្នឹងវាជាសិតតែជាទម្រង់រូបភាពហើយនៅត្រង់កន្លែង PNG ក៏វាជាទម្រង់រូបភាពដែរហើយPhotoshop PSD អាហ្នឹងវាជាទម្រង់ file បាទអញ្ចឹងខ្ញុំយក PNG ហើយខ្ញុំធ្វើការដាក់នៅលើ desktop បាទហើយខ្ញុំយកពាក្យ save ខ្ញុំចុច OK ឥឡូវយើងទៅមើលនៅលើ desktop បាទនេះជារូបភាពដែលយើងបាន save មិញហើយមួយទៀតយើង save ជាទម្រង់ file ហ្មងយើង save ជាទម្រង់ file តែថាយើងមិនអាច merge ទេត្រង់ layer ហ្នឹងយើង merge ក៏បានអត់ក៏បានតែថាបើយើង merge យើងចង់យករូបហ្នឹងមកកែវិញឧបមាថាយើងធ្វើឲ្យរូបរបស់យើងអក្សររបស់យើងសរសេរខុសអញ្ចឹងណាដល់ពេលយើងចង់យកមកកែវិញទៅយើងពិបាកបាទអញ្ចឹងយើងទៅ save យកពាក្យ save as ហើយយក Photoshop អញ្ចឹងទៅហើយដាក់លើ desktop ហើយយកពាក្យ save អូខេយើងមកមើលនៅលើ desktop របស់យើងបាទនេះហើយខ្ញុំ close អាមួយនេះហើយទៅបើកអានឹងសារជាថ្មីបាទនេះអូខេវីដេអូនឹងខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងទេហើយកុំភ្លេចជួយ like ជួយ share ជួយ follow page ហើយជួយ subscribe channel របស់ខ្ញុំផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ